គេខ្លះចូលចិត្តខ្ញុំនិយាយរឿងខ្មោចថ្ងៃហ្នឹងខ្ញុំមកវិញហើយខ្ញុំនិយាយថ្ងៃហ្នឹងគឺពាក់ព័ន្ធជាមួយនឹងខ្មោចឥណ្ឌូនេស៊ីខ្មោចឥណ្ឌូនេស៊ីនៅខ្មែរគេហៅថាព្រាយក្រឡាភ្លើងចំពោះនៅឥណ្ឌូនេស៊ីវិញគេហៅថាខុនធីឡាណាខ្មោចឥណ្ឌូនេស៊ីហ្នឹងគឺជាខ្មោចមួយដែលចងកំហឹងអាឃាតខ្លាំងមែនទែនហើយជាខ្មោចមួយដែលមានរូបរាងគាត់តែឃើញហើយដឹងតែជ្រុះសក់ហ្មងអ្នកទាំងគ្នា រូបរាងវាគឺដូចថាខ្ពស់សក់វែងស្លៀកសម្លៀកបំពាក់ពណ៌សណែកហ្នឹងគឺអត់មានពណ៌សដូចយើងគឺខ្មៅសុទ្ធតែម្ដងជាពិសេសហ่าបង្ហាញខ្លួនតែពេលព្រះច័ន្ទពេញវងឯងដែលហៅថាថ្ងៃពេញបូរមីខ្មោចហ្នឹងគឺបញ្ចេញសម្លេងក្រលួចបែបក្អាកក្អាយសើចសប្បាយមែនតើប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាឮសំឡេងហ្នឹងហើយឮសំឡេងហ្នឹងស្ងាត់ទៅវិញមានន័យថាខ្មោចហ្នឹងគឺនៅក្រោយខ្នងអ្នកទាំងអស់គ្នា Yes ហើយប្រជាជននៅម៉ាឡេអ្នកទាំងអស់គ្នា គឺនៅខេត្តស្រុកស្រែអីគឺអត់ហ៊ានហាក្អៅនៅមុខផ្ទះឬក៏ក្រោយផ្ទះទេដោយសារអ្វីដោយសារតែពេលខ្មោចហ្នឹងពេលចង់លងណាគេគឺវាហិតក្លិនអ្នកហ្នឹងគឺវាដឹងថាជាអ្នកណាហើយវានឹងទៅលងអ្នកហ្នឹងអ្វីដែលសំខាន់មួយទៀតណាខ្មោចហ្នឹងគឺវាស្តៀងទៅនឹងខ្មោចដើមជ័យជ្វាខ្មែរយ៉ាងមែនតើដោយសារតែវាយកដើមចេកធ្វើជាលំនៅឋានរបស់វាOK អ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាបានស្គាល់ជាមួយនឹងខុនធីលណៈខ្លះខ្លះហើយដែលយើងហៅថាព្រាយកលាភ្លើងហ្នឹងឥឡូវយើងមកស្ដាប់ជាមួយនឹងរឿងខ្មោចឬក៏ហៅថាបទពិសោធន៍ដែលយើងទទួលបានពី Esther ខ្ញុំសូមដាក់ឈ្មោះកូននឹងថា Esther ដោយសារតែប៉ាគាត់បានជួបខ្មោចគុនធីលណៈនឹងផ្ទាល់តែម្ដងប៉ា Esther គឺជាអ្នកបើកកសិដ្ឋានចិញ្ចឹមត្រីមានស្រះទឹកមួយដ៏ធំសម្រាប់ចិញ្ចឹមត្រីគាត់បានធ្វើការនេះរហូតទៅដល់ពេលកណ្ដាលយប់ណាពេលកណ្ដាលយប់ហ្នឹងគាត់នៅបន្តធ្វើការនឹងរបៀបថាយើងយកត្រីទុកឲ្យមួយថ្ងៃស្អែកពេលព្រឹកអីចឹងណាប៉ុន្តែគាត់បាននៅ2នាក់ជាមួយនឹងបុគ្គលិកគាត់ម្នាក់ពេលដែលកណ្ដាលយប់ហ្នឹងប្រហែលជាម៉ោង12កន្លះគាត់ធ្វើការរបៀបថាច្រកត្រីដាក់ចូលក្នុងបាវយកត្រីណារបៀបថាសាច់ធំធំដាក់ចូលបាវទុកឲ្យម៉ួយអីចឹងណាស្រាប់តែគាត់ឮសំឡេងកណ្ដឹងមានគេជាកណ្ដឹងផ្ទះគាត់ហើយគាត់ក៏បានប្រាប់ឲ្យបុគ្គលិកដែលកំពុងតែធ្វើការជាមួយគាត់ហ្នឹងទៅបើកទ្វារគ្រាន់តែទៅបុគ្គលិកហ្នឹងទៅដល់កន្លែងទ្វារហ្នឹងគាត់ឃើញមនុស្សទេអ្នកនរគ្នាអញ្ចឹងពូហ្នឹងក៏គាត់បកមកវិញគាត់ប្រាប់តកែថាអឺតកែអើយខ្ញុំអត់មានឃើញណាគេមកផ្ទះទេអឺមិនគេជិះកណ្ដឹងអញ្ចឹងណាហើយពូនឹងថាអីធ្វើការតប្រហែលជាក្មេងក្នុងភូមិហ្នឹងវាចង់ប្រឡាស់យើងហីដោយសារតែភូមិហ្នឹងក្មេងៗច្រើនអ្នកនរគ្នាហើយពេលដែលគាត់ធ្វើការធ្វើការទៀតហ្នឹងស្រាប់តែកណ្ដឹងហ្នឹងវាចុចម្ដងទៀតសារហ្នឹងគឺគាត់អត់ប្រើបុគ្គលិកគាត់ទេគឺគាត់ទៅមើលផ្ទាល់តែម្ដងពេលដែលគាត់ទៅមើលផ្ទាល់ហ្នឹងគាត់ស្រាប់តែអត់ឃើញនរណាគេទៀតគាត់លឿថាអូប្រហែលជាវាលេងម្ដងទៀតអីអញ្ចឹងណាគាត់គិតថាកូនក្មេងលេងម្ដងទៀតគាត់ក៏អត់ខ្វល់ទេគាត់ក៏បានទៅធ្វើការរបស់គាត់តទៀតស្រាប់តែសារហ្នឹងណាកណ្ដឹងហ្នឹងចុចលើកទី3ទឹងទឹងគាត់តែចុចប៉ុណ្ណឹងណាគាត់បានគិតជុំមិនគាត់ណាគេចុចកណ្ដឹងរហូតអញ្ចឹងហើយស្រាប់តែគាត់នឹកឃើញថាព្រឹកមិញហ្នឹងគឺកណ្ដឹងតែគាត់ខូចហីហេតុអីបានជាកណ្ដឹងតែគាត់នឹងលឺគាត់តែប៉ុណ្្នឹងគាត់ដឹងឯថាមិនមនុស្សទេគាត់បានប្រាប់បុគ្គលិកគាត់ថាអើយអាដែងមិនមនុស្សទេប៉ុន្តែគាត់បានប្រាប់បុគ្គលិកគាត់ថាធ្វើការធម្មតាទៅអត់អីទេហើយអាប៉ែបុគ្គលិកហ្នឹងគាត់បាច់ញើសស្រាក់ស្រាក់ហ្មងអ្នកទាំងអស់គ្នាដូចមនុស្សឈឺចឹងណាភ័យពេកចឹងមកអ្នកទាំងអស់គ្នាគ្រាន់តែតកែថាមិនមនុស្សហើយយើងដឹងតែភ័យហីបន្ទាប់មកសិតតែកណ្ដឹងចុចលើកទី4ពូនឹងខឹងពេកគាត់ក៏បានស្រែកទៅថាអឺកុំអញញ៉ៃអញអញកំពុងតែធ្វើការងារកុំអញញ៉ៃដល់ពេលហើយគាត់របៀបថាធ្វើការអីគាត់ហើយបន្ទាប់ពីគាត់ស្ដីឲ្យខ្មោចហ្នឹងគាត់ធ្វើការអីហើយគាត់ក៏បានជិះឡានមកផ្ទះបុគ្គលិកគឺទៅផ្ទះសេងទៅហើយពេលដែលគាត់បើកឡានទៅផ្ទះហ្នឹងណាគាត់ជិះជិះជិះគាត់បានមើលកញ្ចក់ក្រោយឡានដោយសារតែយើងជិះឡានអ្នកទាំងគ្នាយើងមើលឆ្វេងស្ដាំមើលកញ្ចក់ក្រោយគេលោមានអាគេមកអញ្ចឹងស្រាប់តែគាត់មើលកញ្ចក់ក្រោយហ្នឹងគាត់ឃើញមនុស្សស្រីអង្គុយក្រោយគាត់ហ្មងហើយសក់វែងឡើងឡាយហើយមុខឡើងស្លេកស្លាំងហ្មងអ្នកទាំងគ្នាហើយស្អីស្វាថាពណ៌សហើយភ្នែកវិញអត់មានអាពណ៌សយើងហ្នឹងគឺខ្មៅសុទ្ធហ្មងគឺបស្រីភ្នែកហ្នឹងគឺខ្មៅហ្មងអ្នកទាំងគ្នាគ្រាន់តែអញ្ចឹងទៅគាត់របៀបថាគាត់ធ្វើចុះថាអូអត់អីធំស្ងាត់អីចឹងណាយើង calm down ខ្លួនឯងហើយគាត់ក៏បានជិះទៅផ្ទះដល់ពេលដល់ផ្ទះគាត់បិទទ្វារឡានគាត់ដើរចេញពីឡានចូលផ្ទះ លេងមានអ្នកស្រីនឹងដើរក្រាមក្រោយគាត់ណាតោះគ្នាដើរក្រឹក ក្រឹកក្រឹកពីក្រោយអញ្ចឹងរបៀបថាដើរអូសជើងដោយសារតែសក់វាវែងខ្លាំងមែនតើរហូតដល់អូសដីណាអញ្ចឹងទៅគាត់ក៏បាននិយាយថាអូយប្រហែលជាខ្មោចហ្នឹងវាមកតាមអញឯងស្រាប់តែគាត់កលែកងើទៅអត់ឃើញណាគេដល់ពេលគាត់ដើររៀបចូលផ្ទះទៅលេងលឺសលេងហ្នឹងទៀតហើយគាត់ក៏បានងាកក្រោយម្ដងទៀតស្រាប់តែឃើញម្នាក់ស្រីហ្នឹងអង្គុយនៅលើដើមឈើមកផ្ទះគាត់យោជើងតែម្ដងពេលហ្នឹងគឺគាត់ភ័យមែនទែនប៉ុន្តែដោយសារតែគាត់ខឹងពេកទោះបីភ័យបញ្ញាក៏ដោយហត់ណាស់អ្នកនរគ្នាអាធ្វើការហត់ហើយខ្មោចមកលងរហូតទៀតលងតាំងពីកន្លែងកសិដ្ឋានចំត្រីរហូតមកដល់កន្លែងផ្ទះគាត់នេះមួយទៀតពេលហើយគាត់ថាអើយតាមអញអញដល់ហើយរបៀបថាមនុស្សយើងហត់ណាស់អ្នកនរគ្នាតាមតាមអញដល់ហើយប៉ុន្តែអញថាអីហើយប្រសិនបើនាងឯងណាធ្វើបាបគ្រួសារអញនិងកូនកូនអញណានាងឯងអត់រួចខ្លួននេះអញនឹងកំចាត់នាងឯងដោយដៃផ្ទាល់តែម្ដងហើយគាត់បាននិយាយថា "Fuck you." ហើយខ្មោចហ្នឹងលឺថាបានក្រហមដាក់ពួងចាវាខឹងណាពេលខឹងខឹងពេកទៅក៏រលាយបាត់សមោទៅហើយពូហ្នឹងក៏បានចូលផ្ទះធម្មតាទៅហើយសាច់រឿងហ្នឹងមានប៉ុណ្្នឹងឯងអ្នកទាំងអស់គ្នាយល់មិនដែរអ្នកទាំងអស់គ្នាខ្លាចជាមួយនឹងខ្មោចឥណ្ឌូនេស៊ីបាប់នឹងអត់ខ្មោចហ្នឹងគឺវាសាហាវអ្នកទាំងអស់គ្នាគឺវាតាមលងអ្នកណាគេគឺតាមលងដល់ផ្ទះតែម្ដងតើតែយើងហ្នឹងគម្រាមវាអញ្ចឹងណាទៅវាទៅវិញអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចូលចិត្តជាមួយនឹងសាច់រឿងហ្នឹងកុំភ្លេចឲ្យបេះដូងនិង follow account TikTok ខ្ញុំផងហើយកុំភ្លេច follow IG ណារីករាយពិធីបុណ្យភ្ជុំបិណ្ឌទាំងអស់គ្នាbye bye.